នេះគឺជា Toyota Tacoma ហើយថ្ងៃនេះ CK មានវីដេអូឡាន Tacoma ស្តុកថ្មីមួយគ្រឿងយកមកថតបង្ហាញជូនពុកម៉ែបងប្អូនតុបតែងឲ្យស្រាប់បាទសម្រាប់ឡានមួយគ្រឿងនេះគឺជាប្រភេទ Tacoma ហើយពណ៌ទឹកប្រាក់មានទ្វារពីរកឹបហើយតុបតែងឲ្យស្រាប់ថ្ងៃនេះនាំបងប្អូនមកលំអិតភិនភាគឡានមួយគ្រឿងនេះជូនដើម្បីសម្រាប់បងប្អូនដែលត្រូវការគឺអាចពិចារណាតាមរយៈវីដេអូមួយនេះនិងសម្រេចចិត្តទិញបានបាទអញ្ចឹងដូចជាក់ស្ដែងនេះគឺជាប្រភេទពណ៌ទឹកប្រាក់ខ្ញុំនឹងលំអិតជូនពុកម៉ែបងប្អូនបាទសម្រាប់ឡានមួយគ្រឿងនេះគឺជា Tacoma ឆ្នាំ06បាទឆ្នាំ06ឆ្នាំ06ជាប្រភេទឡានពង2កាពីតាពណ៌ទឹកប្រាក់ហើយដូចជាក់ស្ដែងនេះយើងបានតុបតែងលេងឲ្យស្រាប់ជាមួយនឹងប៉ាណាខាងមុខគឺឡើងស្រេចប្រភេទផ្លាកលេខកំពង់ធំ 2C 2C កំពង់ធំបាទស្អាតហើយនៅផែនស្អាតសម្រាប់ឡានមួយគ្រឿងនេះជាមួយឡាននេះគឺយើងតុបតែងឡើងកង់បូឌីកង់កំភ្លេជាមួយនឹងផ្នែកខាងក្រោយនេះគឺយើងបិទតែមឲ្យស្រាប់ចំពោះសបកកង់យ៉ាននេះឡើងមកត្រូវរូបរាងតែម្ដងហើយចំពោះខាងក្រោយនេះគឺយើងបិទតែមមួយជុំឡើងជារៀងក្រោយឲ្យស្រាប់ឡាននេះផែនស្អាតណាស់បងប្អូនតែនេះជូនពុកម៉ែបងប្អូនគឺអត់កាត់តអត់ស្ងោអត់បដូរពណ៌ទេបាទមើលជ្រុងកាណាក៏សមដែរហើយជាពិសេសហ្នឹងគឺយើងប្រើធនត្រូវគ្រប់កលៈទេសៈហើយដោយខាងក្នុងនេះគឺប្រភេទធ្នឹមសាក់ស៊ីនេះគឺអត់ពុកអត់ច្រេះទេតែនេះជូនពុកម៉ែបងប្អូនហើយខាងក្នុងកៅអីជួរក្រោយស្បែកពុកស្បែកកៅអីក៏នៅសនំស្អាតទាំងពីដានទាំងប្លុកកន្លែងមញេកន្លែងដៃចកោតកន្លែងតកងគឺ OK ហ្មងសម្រាប់ឡានមួយគ្រឿងនេះគឺនៅផិនភាគខ្ពស់ធានាជូនពុកម៉ែបងប្អូនបាទនេះគឺជាខាងក្នុងប្រភេទពងពីកាពីតានេះប្លុកកន្លែងកាពីតាប៊ូតុងកាពីតាបងប្អូនអញ្ចឹងអឺឥឡូវនេះគឺយើងមានស្តុកថ្មីមួយទៀតហើយបិទតែមនេះក៏សមឡើងកង់ឡើងបូឌីកង់មកត្រូវសនំតែម្ដងបាទជាមួយមួយគ្រឿងនេះអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការនៅមួយគ្រឿងនេះប្រភេទ Tacoma ហើយពងពីកាពីតាគឺអាចមកមើលបានអាចតាក់ទងមកខ្ញុំបានកំពុងមានស្តុកថ្មីមើលរៀងពីចម្ងាយគឺសមរូបសមរៀងជាមួយនឹងកង់ខ្លំតែម្ដងបាទយើងនៅតាមបណ្ដាខេត្តបែបនេះគឺយើងអាចប្រើប្រាស់ប្រភេទ pick up វាចំណេញព្រោះយើងទៅគ្រប់កលៈទេសៈបានវាមិនឲ្យផលហើយអ្នក OC អ្នកដឹកជញ្ជូនខ្ញុំនិយាយច្រើនដងហើយការប្រើប្រាស់ឡាន pick up គឺវាចំណេញគឺយើងអាចដឹកជញ្ជូនក៏បានប្រើប្រាស់លក្ខណៈគ្រួសារក៏បានគ្រប់ទម្រង់បាទស៊ីផុយតែម្ដងជ្រុងពីក្រោយនេះស្អាតបើលើសាច់ត្រង់វិញក៏នៅស្អាតបាទលើសាច់ត្រង់នៅស្អាតនិយាយទៅមួយគ្រឿងនេះខ្ញុំបញ្ជាក់ជូននឹងធានាជូនអត់កាត់តអត់ស្ងោអត់ប្ដូរពណ៌ទេបើសិនពុកម៉ែបងប្អូនចង់ទិញដាច់វាយដូរបងមលុះគឺបានទាំងអស់បាទស្អាតនេះមើលរៀងពីក្រោយ OK បើសិនបងប្អូនត្រូវការកុំភ្លេចតាក់ទងមកខ្ញុំ CK លក់ឡានដែលមានលក់ឡាននៅឃ្លាំង CK Auto ឆេងខុន Auto ខេត្តកំពង់ធំបាទអរគុណជម្រាបលា។